សូមជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានអំពីចម្ងាយថ្ងៃនេះខ្ញុំយកមកហូបចំហុយចំហុយប្រអកមានការដាក់ស្ករសប្រអកហ្នឹងគឺត្រីបងប្អូនណាត្រីត្រីក្រាញ់និងត្រីផ្ទុះប្រអកមកពីស្រែយើងនឹងតាមដានទាំងអស់គ្នានៅពេលចំហុយបន្តិចទៀតនេះនេះគឺការដាក់គ្រឿងបងប្អូនដំបូងយើងដាក់គ្រឿងមានស្ករសមានប៊ីចេងមានខ្ទឹមមកបងប្អូននេះយើងកំពុងដាក់ចំហុយបងប្អូនអូយើងដាក់ក្នុងឆ្នាំងមកហើយយើងក្រមចំហុយវាប្រហែល5 10នាទីកន្លះម៉ោងបងប្អូននេះបងប្អូនមានតែសក់ហើយនឹងត្រប់ស្រួយបងប្អូនដែលយើងច្រឡុកប្រអអស់បងប្អូនមកហូបប្រចាំថ្ងៃឡើងឆ្អិនហើយបងប្អូនប្រិមជាទីរាប់អាននេះអោបងប្អូនយើងចំហុយបានឆ្អិនជាស្ការស្រេចសូមថ្លែងអំណរគុណចំពោះបងប្អូនដែលតាមដាននៅមុខម្ហូបខ្មែរ
យើងខ្ញុំបាទសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនសូមអរគុណនិងអរព្រគុណ